សូមគោរពនឹងជម្រាបសួរប្រិយមិត្តទាំងឡាយជាទីមេត្រីកម្មវិធីភាសាខ្មែរនៃស្ថានីយ៍វិទ្យុទូរទស្សន៍ខេត្តនៅពេលនេះនឹងខ្ញុំសូមគោរពអញ្ជើញបងប្អូនជុំរំជាតិរួមតំដានកម្មវិធីមានដូចតទៅជាបឋមនៃកម្មវិធីគមតិកាព័ត៌មានផ្ទៀងផ្ទាត់សេចក្តីព្រៀងសេចក្តីសម្រេចចិនប្រកាសឲ្យប្រើបទបញ្ញត្តិស្ដីពីការពារសម្ងាត់រដ្ឋសន្និសីទសារព័ត៌មានស្ដីពីសម័យប្រជុំលើកទី15របស់ក្រុមប្រឹក្សាប្រជាជនខេត្តនគរបាលខេត្តតំណិនអនុវត្តវិធីសាស្ត្រពន្លត់អគិភ័យត្រង់ទ្រាយថ្នាក់ខេត្តឥឡូវនេះសូមអញ្ជើញទស្សនិកជនតាមដានកម្មវិធីមានដូចតទៅទស្សនិកជនជាទីគោរពនៅរសៀលថ្ងៃទី19ខែកញ្ញាគណៈកម្មាធិការនីតិកម្មនៃក្រមប្រឹក្សាប្រជាជនខេត្តបានបើកកិច្ចប្រជុំត្រួតពិនិត្យខ្លឹមសារនៃសម័យប្រជុំលើកទី15របស់ក្រមប្រឹក្សាប្រជាជនខេត្តអាណត្តិទី10ជាមួយនឹងខ្លឹមសារនៃសេចក្តីព្រៀងសេចក្តីសម្រេចចិនស្ដីពីការផ្សព្វផ្សាយបទបញ្ញត្តិការពារសម្ងាត់រដ្ឋដោយគណៈវប្បធម៌និងសង្គមដាក់ជូនក្រុមប្រឹក្សាប្រជាជនខេត្តដើម្បីដាក់ឲ្យប្រប្រាស់អនុប្រធានគណៈកម្មការនីតិកម្មនៃក្រុមប្រឹក្សាប្រជាជនខេត្តរួមទាំងលោកវ៉គូខាន់និងលោកស្រីងឿងធីជីជាសហប្រធាននៃសម័យប្រជុំត្រួតពិនិត្យចូលរួមក្នុងសម័យប្រជុំពិនិត្យមានលោកស្រីងឿងដៃធីអនុប្រធានអចិន្ត្រៃយ៍ក្រុមប្រឹក្សាប្រជាជនខេត្តបង្ហាញសេចក្តីព្រៀងសេចក្តីសម្រេចចិត្តក្នុងសម័យប្រជុំពិនិត្យតំណាងគណៈវប្បធម៌និងសង្គមបានសង្កត់ធ្ងន់លើការផ្សព្វផ្សាយសេចក្តីសម្រេចចិត្តស្តីពីបទបញ្ញត្តិស្តីពីការពារសម្ងាត់រដ្ឋដើម្បីកែលម្អស្ថាប័ននៅក្នុងមូលដ្ឋានលើការអនុវត្តការងារការពារសម្ងាត់រដ្ឋជាពិសេសក្នុងបរិបទបច្ចុប្បន្នជាមួយនឹងសន្ទុះបច្ចេកវិទ្យាព័ត៌មាននិងហានិភ័យអាចកើតឡើងមាននៃកងកម្លាំងអរិភាពតែងតែស្វែងរកវិធីដើម្បីជ្រៀតចូលនិងទាញយកព័ត៌មានផ្ទាល់ខ្លួនឯកសារសម្ងាត់របស់រដ្ឋការផ្សព្វផ្សាយសេចក្តីសម្រេចចិត្តនេះបានរួមចំណែកលើកកម្ពស់មនសិការនិងការទទួលខុសត្រូវរបស់តំណាងក្រុមប្រឹក្សាប្រជាជនខេត្តកម្មាភិបាលពលកោនិងការិយាល័យគណៈប្រតិភូរដ្ឋសភាក្រុមប្រឹក្សាប្រជាជនខេត្តបណ្ដាស្ថាប័នអង្គភាពដែលពាក់ព័ន្ធក្នុងការការពារសម្ងាត់របស់រដ្ឋនៅក្នុងកិច្ចប្រជុំត្រួតពិនិត្យសមាជិកគណៈកម្មការនីតិកម្មទាំងអស់បានឯកភាពជាមួយនឹងខ្លឹមសារនៃសេចក្តីព្រៀងសេចក្តីសម្រេចចិត្តស្តីពីបទបញ្ញត្តិការពារសម្ងាត់រដ្ឋដែលបានដាក់ឲ្យគណៈវប្បធម៌សង្គមដាក់ជូនក្រុមប្រឹក្សាប្រជាជនខេត្តដាក់ឲ្យប្រើប្រាស់ទន្ទឹមនឹងនោះស្នើបំពេញបន្ថែមក្នុងសេចក្តីព្រៀងសេចក្តីសម្រេចចិត្តជាមួយនឹងខ្លឹមសារទាក់ទងនឹងការគ្រប់គ្រងអត្រាការបំបែកនិងការបំផ្លាញឯកសារសម្ងាត់ទស្សនិកជនជាទីគោរពនៅរសៀលថ្ងៃទី20ខែកញ្ញាលោកយឹងគុខាន់ប្រធានការិយាល័យប្រតិភូរដ្ឋសភានិងក្រុមប្រឹក្សាប្រជាជនខេត្តបានអញ្ជើញជាអធិបតីក្នុងសន្និសីទសារព័ត៌មានផ្ដល់ព័ត៌មានអំពីកម្មវិធីសម័យប្រជុំលើកទី15នៃក្រុមប្រឹក្សាប្រជាជនខេត្តអាណត្តិទី10អាណត្តិ2021-2026ព័ត៌មានអំពីខ្លឹមសារនៃសម័យប្រជុំលើកនេះការិយាល័យប្រតិភូរដ្ឋសភានិងក្រុមប្រឹក្សាប្រជាជនខេត្តបានឲ្យដឹងថាក្រុមប្រឹក្សាប្រជាជនខេត្តនឹងពិនិត្យនិងប្រកាស14សេចក្តីសម្រេចចិត្តជាគំរូដូចជាសេចក្តីសម្រេចចិត្តបណ្ដាលក្ខណៈវិនិច្ឆ័យដើម្បីសម្រេចការដេញថ្លៃជ្រើសរើសអ្នកវិនិយោគអនុវត្តគម្រោងវិនិយោគមានប្រប្រាស់ដីលើភូមិសាខេតសេចក្តីសម្រេចចិត្តអនុម័តលើគោលការណ៍វិនិយោគនៃគម្រោងលទ្ធកម្មឧបករណ៍បង្រៀនឧបបរិមាសម្រាប់សាលារដ្ឋលើភូមិសាខេតសេចក្តីសម្រេចចិត្តអនុម័តគោលការណ៍វិនិយោគផ្សារលង្វាតំបន់ A B
សេចក្តីសម្រេចចិត្តអនុម័តគោលការណ៍វិនិយោគនៃគម្រោងធ្វើឲ្យប្រសើរឡើងនៅទីបញ្ចុះសពទុក្ខរបុគ្គលនៅទីទួល82តេណិនសេចក្តីសម្រេចចិត្តកែសម្រួលនិងបំពេញបន្ថែមផែនការវិនិយោគសាធារណៈរយៈពេលមធ្យមសម្រាប់ឆ្នាំ2021-2025ពីថវិការ៉នសេចក្តីសម្រេចចិត្តកំណត់ការគ្រប់គ្រងក្នុងការតបស្នងទឹកសំណល់ពីគ្រួសារលោទៅបណ្ដាញប្រមូលផ្ដុំប្រព័ន្ធលោលើភូមិសាខេតក្នុងកិច្ចប្រជុំលើកនេះក្រុមប្រឹក្សាប្រជាជនខេត្តបានអនុវត្តការបញ្ឆោតពីតំណែងនិងការបោះឆ្នោតបំពេញបន្ថែមនៅមុខតំណែងក្រុមអំណាចរបស់ក្រុមប្រឹក្សាប្រជាជនខេត្តក្រុមកិច្ចប្រជុំនេះនឹងត្រូវបានប្រព្រឹត្តទៅក្នុងមួយថ្ងៃគឺថ្ងៃទី25ខែកញ្ញាឆ្នាំ2024នៅសាល B នៃគណៈកម្មាធិការប្រជាជនខេត្តតេណិនទស្សនកិច្ចជាទីគោរពនៅព្រឹកថ្ងៃទី20ខែកញ្ញានគរបាលខេត្តតេណិនបានសហការជាមួយកងកម្លាំងមុខងាររបស់បណ្ដាមន្ទីរស្ថាប័នអង្គភាពខេត្តរៀបចំការវឹកហាត់វិធីសាស្ត្រពន្លត់អគ្គិភ័យនៅសាខាក្រុមហ៊ុនភិហ៊ុនសៃធីគីមានទីតាំងនៅតំបន់ឧស្សាហកម្មចាក់បាំងលើភូមិសាស្ត្រសង្កាត់អង្គិនទីរំខាត់ចាំងបាំងជាមួយនឹងស្ថានភាពស្មុគស្មាញប្រមូលផ្ដុំកម្លាំងជាច្រើននិងមធ្យោបាយចូលរួមតាមនោះស្ថានភាពសមតិកម្មនៅពេលវេលាម៉ោងប្រមាណ9ព្រឹកនៅសាខាក្រុមហ៊ុនភិខុនអំបាសថេកេមានករណីអគ្គិភ័យមួយបានកើតឡើងនៅក្នុងបន្ទប់ត្រួតពិនិត្យអំបាសផលិតផលនៅជាន់ទី2មូលហេតុគឺការធ្វេសប្រហែសក្នុងការផ្សារដែកអគ្គិភ័យនេះបានបង្កជាផ្សែងពុលយ៉ាងសន្ធោសន្ធៅហើយបានរាលដាលយ៉ាងលឿនទៅដល់រោងចក្រដែលនៅជាប់គ្នាកម្មករប្រហែល100នាក់មានការភ័យស្លន់ស្លោនិងស្វែងរកផ្លូវចេញមានការលំបាកសម្រាប់ការងារជួយសង្គ្រោះដំបូងពេលរកឃើញអគ្គិភ័យកំឡុងពន្លត់អគ្គិភ័យនៅកន្លែងបានប្រកាសអាសន្នភ្លាមៗនិងដាក់ពង្រាយផែនការពន្លត់អគ្គិភ័យនៅនឹងកន្លែងទូរស័ព្ទទៅលេខ114ដើម្បីរាយការណ៍អំពីអគ្គិភ័យដោយដឹងថាហេតុការណ៍អគ្គិភ័យនេះស្ថិតក្នុងស្ថានភាពបន្ទាន់កំឡុងការិយាល័យបង្ការនិងពន្លត់អគ្គិភ័យនៃស្នងការរដ្ឋាភិបាលបាខេតបានចលាត់កម្លាំងជាអទេបរមានិងរដ្ឋជនជំនាញចុះទៅកន្លែងកើតហេតុភ្លាមៗដើម្បីសហការជាមួយនឹងកម្លាំងមូលដ្ឋានដើម្បីដាក់ពង្រាយផែនការពន្លត់អគ្គិភ័យស្វែងរកជួយសង្គ្រោះនិងជួយជនរងគ្រោះចេញពីភ្លើងនិងផ្ដល់ជំនួយសង្គ្រោះបន្ទាន់ទន្ទឹមនឹងនោះដោយបានការជួយជ្រោមជ្រែងពីកម្លាំងនគរបាលបង្ការពន្លត់អគ្គិភ័យទីក្រុងហូជីមិញខេត្តលោកអាងក្រោយពីពេលដាក់ពង្រាយកម្លាំងរថយន្តអរិយាពេល10នាទីភ្លើងបានរលត់ទាំងស្រុងវគ្គវឹកវើនេះគឺដើម្បីលើកកម្ពស់ការយល់ដឹងនិងការទទួលខុសត្រូវរបស់ថ្នាក់ដឹកនាំមូលដ្ឋានក្នុងការងារបង្ការនិងពន្លត់អគ្គិភ័យនិងជួយសង្គ្រោះរៀបចំកម្លាំងមធ្យោបាយនិងផែនការដោះស្រាយបានទាន់ពេលនេះជាវិធីសាស្ត្រពន្លត់អគ្គិភ័យថ្នាក់ខេត្តលើកដំបូងដោយមានការចូលរួមពីសមត្ថកិច្ចមកពីខេត្តក្រុងជិតខាងទស្សនកិច្ចជាទីក្រុមនារីសិទ្ធខាទី19ខែកញ្ញានគរបាលខេត្តតានិនបានរៀបចំពិធីប្រគល់អសរិយយសការពារជាតិមាតុភូមិថ្នាក់លេខ3ដល់សមាមិត្តដែលជាអតីតថ្នាក់ដឹកនាំនិងមេបញ្ជាការដែលមានប្រវត្តិលះបង់ក្នុងកងកម្លាំងនគរបាលប្រជាជនលោករស្មីអាយហ្វាំបងជីវអនុលេខាបៈស្នងការរងនគរបាលខេត្តអញ្ជើញជាអធិបតីក្នុងពិធីនេះយោងតាមសេចក្តីសម្រេចរបស់អនុប្រធានរដ្ឋវ៉ាធីអានសុងបានចុះហត្ថលេខាក្នុងវគ្គនេះនគរបាលខេត្តតេណិនមាន5សមាមិនត្រូវបានប្រគល់រង្វាន់និង1សមាមិនត្រូវបានប្រគល់ជូនអសរិយយសការពារមាតុភូមិថ្នាក់លេខ3ថ
្លែងមតិក្នុងពិធីលោកវរៈស្នៃអាកហ្វាំងវងជីវស្នងការរងនគរបាលខេត្តបានសង្កត់ធ្ងន់ថាបណ្ដាសមាមិនដែលបានទទួលមេដៃនិងបំពាក់គ្រឿងអសរិយយសគឺថ្នាក់ដឹកនាំនិងមេបញ្ជាការដែលមានប្រវត្តិលះបង់ខ្ពស់ក្នុងជួរកងកម្លាំងនគរបាលខេត្តតានិនតែងតែធ្វើជាគំរូតាមដឹកនាំគ្រប់កាងារលើកដំកើងប្រពៃណីរបស់យុទ្ធជននគរបាលប្រជាជនដោយស្មារតីដើម្បីទឹកដីផ្លិចខ្លួនឯងដើម្បីប្រជាជននិងបំរើជំនះរាល់ការលំបាកទាំងអស់ដើម្បីសម្រេចល្អបណ្ដាភារកិច្ចដែលបានប្រគល់ទស្សនវិជ្ជាទីក្រុងនៅរសៀលថ្ងៃទី19ខែកញ្ញានៅសាលនគរបាលស្រុកគណៈកម្មការសុវត្ថិភាពចរាចរណ៍ស្រុកតិនចោបានបើកសន្និបាតបូកស្រាវការងារធានាសណ្ដាប់ធ្នាប់និងសុវត្ថិភាពចរាចរណ៍ក្នុងរយៈពេល9ខែដើមឆ្នាំនិងផ្សព្វផ្សាយភារកិច្ចក្នុងរយៈពេល3ខែចុងក្រោយឆ្នាំ2024ចូលរួមនិងធ្វើជាប្រធានសន្និបាតនេះមានលោកវ៉ហំសាំងអនុលេខាគណៈកម្មាធិការបកស្រង់ប្រធានគណៈកម្មាធិការប្រជាជនស្រុកនិងជាប្រធានគណៈកម្មាធិការសវត្ថិភាពចរាចរណ៍ស្រុកក្នុងរយៈពេលកន្លងគណៈកម្មការសវត្ថិភាពចរាចរណ៍ស្រុកនគរបាលស្រុកតន្ទោក៏ដូចជាបណ្ដាវិស័យបណ្ដាថ្នាក់បណ្ដាមូលដ្ឋានបានបង្កើនការងារឃោសនាច្បាប់សវត្ថភាពចរាចរណ៍ក្នុងរយៈពេល9ខែដើមឆ្នាំនេះលើភូមិសាស្រុកមាន36ករណីគ្រោះថ្នាក់ចរាចរណ៍បានស្លាប់27នាក់និងរងរបួស17នាក់ក្នុងនោះសន្និបាតបណ្ដាតំណាងបានពិភាក្សានិងស្នើដំណោះស្រាយដើម្បីធានាសវត្ថភាពចរាចរណ៍សម្រាប់រយៈពេល3ខែចុងឆ្នាំ2024ថ្លែងមតិសន្និដ្ឋានសន្និបាតលោកវ៉ាហុងសាងប្រធានគណៈកម្មាធិការប្រជាជនស្រុកនិងជាប្រធានគណៈកម្មាធិការសុវត្ថិភាពចរាចរណ៍ស្រុកបានស្នើស្ថាប័នមន្ទីរអង្គភាពអង្គការមហាជននៃស្រុកនិងបណ្ដាឃុំទីរួមស្រុកត្រូវបង្កើនការងារឃោសនាតាមទម្រង់ជាច្រើនទៀតនិងត្រូវមុខសញ្ញាដែលត្រូវការឃោសនានៅក្បាលស្រុកនិងកងកម្លាំងតាមឃុំទីរួមស្រុកផ្ដោតលើការចុះល្បាតត្រួតពិនិត្យនិងដោះស្រាយការបំពានសុវត្ថិភាពចរាចរណ៍យ៉ាងតឹងរ៉ឹងស្នើឆាប់ដោះស្រាយចំណុចខ្មៅដែលអាចបង្កគ្រោះថ្នាក់ចរាចរណ៍ទស្សនវិជ្ជាទីក្រុងដើម្បីទប់ទល់នឹងខ្យល់ព្យុះលេខ4និងរលកព្យុះដែលបង្កមានភ្លៀងធ្លាក់តាមការណែនាំរបស់គណៈកម្មាធិការប្រជាជនខេត្តបណ្ឌិនគណៈគ្រប់គ្រងគម្រោងចរាចរណ៍ខេត្តបណ្ឌិនម្ចាស់វិនិយោគនៃគម្រោងសំខាន់ៗជាច្រើនរបស់ខេត្តបានឡើងគម្រោងទប់ទល់គ្រោះមហន្តរាយធម្មជាតិជំរុញឲ្យអ្នកមកការពង្រឹងដំណើរការសង់សង់ធានាថាគម្រោងអាចជំនះទឹកជំនន់ដោយសុវត្ថិភាពក្នុងរដូវភ្លៀងធ្លាក់និងខ្យល់ព្យុះចំនេះក្រុមហ៊ុនទទួលខុសត្រូវមានកម្រិតសាងសង់ធំដឹងត្រូវបានចាប់តាំងឲ្យសាងសង់ប្រហែល1គីឡូម៉ែត្រផ្លូវឆ្នេរកាត់ទៀងយឹមវឹងដោយឆ្លងកាត់ទីរំស្រុកកាត់ទៀងឃុំកាត់ចន្ទស្រុកហ្វូកាបច្ចុប្បន្នយើងខ្ញុំបានចាក់ដីរួចរាល់ហើយពេលនេះត្រូវបើកទ្វារប្រឡាយដើម្បីរំដោះទឹកចំណិនបន្ទាប់ពីបើកទ្វារប្រឡាយរួចនឹងពង្រឹងស្រទាប់ខាងក្រោមមួយស្រទាប់ក្រណាត់12គីឡូក្រាមនឹងរៀបថង់វិកចំដល់កម្ពស់ 3.19 ដើម្បីជំនះទឹកចំនួនយោងតាមគណៈកម្មការគ្រប់គ្រងគម្រោងចរាចរណ៍ខេត្តតាមរយៈការវាតម្លៃសង្ខេបផ្អែកលើវិសាលភាពនៃការសាងសង់គម្រោងមានតំបន់សាងសង់ស្ពានចំនួន9កន្លែងនិងតំបន់លូបង្ហូរទឹកចំនួន46កន្លែងដែលទំនងប៉ះពាល់ដល់ការជន់លិចតំបន់សំណង់គណៈគ្រប់គ្រងបានណែនាំឲ្យអ្នកមកការរៀបចំនិងបញ្ចប់ការរដ្ឋានសាងសង់ក្រាលគ្រោះក្រហមការងារប្រព័ន្ធលូក្រាលគ្រោះក្រហមនិងរុះរើស្ពានដោយត្រូវបញ្ចប់ត្រឹមថ្ងៃទី30ខែកញ្ញាប
ច្ចុប្បន្នការងាររំដោះទឹកបានជំនះទឹកចំនួនគ្រឿងចាក់និងឧបករណ៍នានានឹងត្រូវផ្លាស់ប្ដូរទៅទីតាំងខ្ពស់ដែលក្នុងនោះផ្ដោតលើការពង្រឹងច្រាំងទន្លេនិងស្ពានបណ្ដោះអាសន្នដើម្បីធានាបាននូវការបង្ហូរទឹកជន់លិចដែលអំណោយផលបំផុតមុនរដូវព្យុះការម្ចាស់ការទប់ទល់ចំពោះគ្រោះមហន្តរាយធម្មជាតិដែលបង្កឡើងដោយភ្លៀងនិងទឹកជំនន់នឹងជួយធានាសុវត្ថិភាពទាំងស្រុងសម្រាប់គម្រោងនិងតំបន់លំនៅឋានការពារផលិតកម្មនិងបរិស្ថានអេកូឡូស៊ីនិងកាត់បន្ថយការខូចខាតអំពីមនុស្សនិងទ្រព្យសម្បត្តិទស្សនវិជ្ជាទីក្រុមនៅព្រឹកថ្ងៃទី20ខែកញ្ញាលោកហ្វាំហុងថៃអនុលេខាអចិន្ត្រៃយ៍គណៈកម្មាធិការបកខែនប្រធានគណៈប្រតិភូរដ្ឋសភាខេត្តតានិនរួមជាមួយសមាគមសហព័ន្ធនារីខេត្តនិងក្លឹបសប្បុរសធម៌ស្ត្រីអញ្ញាធម៌និងមូលដ្ឋានគ្រប់ថ្នាក់បានចូលរួមក្នុងពិធីប្រគល់មេកោបន្តពូជដល់ស្ត្រីក្រីក្រនៅទីរំខាត់ចង្បាងបីគ្រួសារស្ត្រីក្រីក្រត្រូវបានប្រគល់កោក្នុងលើកនេះគឺអ្នកស្រីវ៉ធីបេបាកើតនៅឆ្នាំ1988រស់នៅភូមិហ្វឹកខ្វាឃុំហ្វឹកជីជាស្ត្រីមេម៉ាយរាល់ថ្ងៃលក់ឆ្នោតចិញ្ចឹមកូន2នាក់អ្នកស្រីចង់ធីម៉ាយកើតនៅឆ្នាំ1980រស់នៅភូមិហ្វឹកទុងឃុំហ្វឹកជីប្តីរបស់គាត់ជាកម្មករស៊ីឈ្នួលចំណែកបងស្រីគឺមេផ្ទះកូនស្រីច្បងរបស់គាត់រៀននៅវិទ្យាល័យកូនប្រុសពៅរបស់គាត់មានជំងឺបេះដូងពីកំណើតអ្នកស្រីហ្វានធីធូគុងកើតនៅឆ្នាំ1964រស់នៅភូមិភឹកឋានឃុំភឹកបិនប្រកបមុខរបរជាអាជីវកម្មតូចតាចដើម្បីផ្គត់ផ្គង់ប្តីរបស់គាត់ដែលមានជំងឺមហារីកនិងប្អូនប្រុសដែលមានជំងឺផ្លូវចិត្តក្លឹបសប្បុរសធម៌ស្ត្រីមានឧបត្ថម្ភដល់ស្ត្រីក្នុងម្នាក់ៗទទួលបានគោចិញ្ចឹមមួយក្បាលគឺជាទឹកប្រាក់ចំនួន20លានដងក្នុងនោះមានកោចំនួន2ក្បាលដែលបានកាត់កូនកោចំនួន2ក្បាលជួយស្ត្រីមានលក្ខណៈក្នុងការបង្កើនប្រាក់ចំណូលនិងស្ថិរភាពក្នុងជីវិតទស្សនវិជ្ជាទីក្រុងក្រោយរយៈពេលជាង15ថ្ងៃក្រុមការងារពិសេសលេខ369នៃនគរបាលខេត្តតានិនបានរកឃើញអក្រិតជនជាច្រើននាក់ដែលប្រព្រឹត្តល្មើសនឹងច្បាប់សភាពការសន្តិសុខនិងសណ្តាប់ធ្នាប់លើភូមិសាខាទាំងមូលមានការប្រែប្រួលគួរឲ្យកត់សម្គាល់ដោយបទល្មើសចោរកម្មលួចឆក់ប្លន់និងដោយចេតនាធ្វើឲ្យរបួសនៅពេលយប់មានការថយចុះយ៉ាងខ្លាំងជាង15ថ្ងៃសកម្មភាពក្រុមការងារពិសេស369នៃស្នងការនគរបាលខេត្តបានចលនាជាង1700លើកកម្មាភិបាលយុទ្ធជននគរបាលនឹងជាង400លើកកម្លាំងចូលរួមការពារសន្តិសុខនិងសណ្ដាប់ធ្នាប់តាមមូលដ្ឋានអនុវត្តការងារល្បាតពេលយប់ជាង120ដងដើម្បីការពារនិងបង្ក្រាបបទល្មើសធានាសន្តិសុខនិងសណ្ដាប់ធ្នាប់និងសុវត្ថិភាពចរាចរណ៍លើភូមិសាខេតតាមនោះរកឃើញ13ករណី20មុខសញ្ញាលួចទ្រព្យសម្បត្តិជួញដូរគ្រឿងញៀនខុសច្បាប់នឹងកម្ចីការប្រកបរំលាយ48ក្រុមនិង260ក្រុមមុខសញ្ញាប្រមុខដុំគ្នានៅពេលយប់ជ្រៅនៅក្នុងនោះមាន48មុខសញ្ញាដែលបានធ្វើទេវិជ្ជមានចំពោះគ្រឿងញៀនរបអូអាវុធគ្រោះថ្នាក់រាប់រយបង្កើតកំណត់ត្រាគ្រប់គ្រងជាង600មុខសញ្ញាដែលមានហានិភ័យនឹងការបំពានច្បាប់នេះពេលខាងមុខក្រុមការងារពិសេស369នឹងបន្តសហការនិងផ្លាស់ប្តូរព័ត៌មានជាមួយនឹងនគរបាលថ្នាក់ស្រុកនិងថ្នាក់ឃុំដើម្បីទប់ស្កាត់និងត្រួតពិនិត្យចាប់ខ្លួនជនល្មើសច្បាប់ឲ្យបានឆាប់រហ័សធានានូវសន្តិសុខនិងសណ្តាប់ធ្នាប់សុវត្ថិភាពចរាចរណ៍នៅក្នុងភូមិសាស្ត្រទូទាំងខេត្ត
ទស្សនិកជនជាទីគោរពបន្ទាប់ពីគ្រោះទឹកជំនន់ដ៏អាក្រក់ជាមួយសប្តាហ៍នៅភូមិនោះឃុំភុខាន់ស្រុកបោអ៊ីងខេត្តឡាវកែសាលាបឋមសិក្សាភុខាន់និងអនុវិទ្យាល័យលេខ1ឃុំភុខាន់ស្រុកបោអ៊ីងខេត្តឡាវកែបានទទួលសិស្សត្រឡប់មកសាលាវិញក្នុងនោះមាន107សិស្សនៅភូមិនោះក្នុងអំឡុងពេលទឹកជំនន់ដ៏អាក្រក់រយៈពេលកន្លងក្រៅពី13សិស្សរបស់សាលាដែលមិនអាចចូលរៀនបានវិញនោះក៏មាន7សិស្សរបស់សាលាដែលរងរបួសកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យហើយមិនអាចត្រឡប់មកសាលារៀនវិញបានដោយសារតែបច្ចុប្បន្នភូមិនោះនៅតែលិចទឹកក្នុងភកសម្រាប់នឹងសាកសពសត្វត្រូវងប់វាមានហានិភ័យខ្ពស់នៃការបំពុលបរិស្ថានប៉ះពាល់ដល់សុខភាពសិស្សនិងគ្រោះថ្នាក់ដោយសារតែបាំងច្រាំងតាមផ្លូវក្រៅពីនេះផ្ទះរបស់សិស្សានុសិស្សជាច្រើនត្រូវបំផ្លិចបំផ្លាញដោយទឹកជំនន់និងការបាក់ដីដូច្នេះសាលារៀនបានសម្រេចថានឹងទទួល107សិស្សនៅភូមិនោះមករស់នៅសិក្សានៅសាលាបច្ចុប្បន្នសាលាត្រូវប្រើបន្ទប់មុខងារជាបន្ទប់ស្នាក់នៅសម្រាប់សិស្សប្អូនៗមានតែគ្រែសម្រាប់ដេកហើយគ្រឿងបរិក្ខារធានាស្នាក់នៅរយៈពេលវែងគឺលំបាកខ្លាំងណាស់ដូច្នេះហើយសាលាសង្ឃឹមផងដែរថាគណៈកម្មាធិការបាក់និងអាជ្ញាធរមូលដ្ឋាននឹងជួយដល់សាលាធ្វើឲ្យបានល្អក្នុងការងារអប់រំនិងការចិញ្ចឹមបងប្អូនចម្ងាយពីសាលានៅភូមិនោះមានចម្ងាយត្រឹមតែ5គីឡូម៉ែត្រប៉ុណ្ណោះតាមបទបញ្ញត្តិបងប្អូនសិស្សទាំងនេះមិនត្រូវបានអនុញ្ញាតឲ្យនៅអន្តេវាសិកនោះទេដូច្នេះសាលាសង្ឃឹមថាអាជ្ញាធរគ្រប់លំដាប់ថ្នាក់នឹងពិចារណាដើម្បីបង្កើតចិន្តការពិសេសមួយសម្រាប់សាលាដើម្បីជួយបងប្អូនសិស្សានុសិស្សខ្ញុំក៏ជាគ្រូបង្រៀននៅសាលាដែរហើយខ្ញុំក៏ធ្វើការដេកខប់បាយជាមួយនឹងបងប្អូនទើបឃើញថាជីវិតលំបាកវេទនាខ្លាំងណាស់ខ្ញុំសង្ឃឹមថាគណៈប្រតិភូដឹងព័ត៌មានបែបនេះដើម្បីជួយដល់សាលាគ្រូនិងសិស្សខ្ញុំមិនដឹងថាត្រូវនិយាយអ្វីក្រៅពីការអរគុណដល់ក្រុមទាំងអស់ដែលមកទីនេះដើម្បីជួយជាសាលាជួយបងប្អូនបែបនេះដើម្បីធានាបាននូវលក្ខណៈនៃការហូបចុកនិងការគ្រប់គ្រងសម្រាប់សិស្សភូមិនោះបណ្ដាលោកគ្រូអ្នកគ្រូបានប្រញាប់ជួយជុលបន្ទប់រៀននិងបន្ទប់មុខងារដែលកម្រប្រើរួចធ្វើជាកន្លែងដេកឪពុកម្ដាយខ្លះក៏ត្រូវបានសាលាគៀកឲ្យមើលថែនិងគ្រប់គ្រងសិស្សដែលនៅឆ្ងាយពីផ្ទះជាលើកដំបូងសិស្សភាគច្រើនគឺបានធ្វើសមាហរណកម្មជាបណ្ដាបណ្ដាក្នុងការធ្វើអន្តេវាសិកនិងសិក្សានៅសាលារបស់ឃុំភុខាន់ទោះជាយ៉ាងណានោះក្តីសម្ភារៈបរិការរបស់សាលាបច្ចុប្បន្ននៅមានការខ្វះខាតនៅឡើយដូច្នេះត្រូវការគាំទ្រពីបណ្ដាសនាគមន៍និងវិស័យនៅមូលដ្ឋានទស្សនិកជនជាទីគោរពកម្មវិធីភាសាខ្មែរនៃស្ថានីយ៍វិទ្យុទូរទស្សន៍ខេត្តនិនសូមបញ្ចប់ត្រឹមនេះសូមសន្យាជួបគ្នាក្នុងកម្មវិធីបន្តសូមគោរពសូមជម្រាបលា